សម in so he ្ដេចឯកឧត្តមហ៊ុនសែនផ្ដល់អាហារូបករណ៍ទេពកោសល Digital បេចោចំនួន150នាក់សម្រាប់សិក្សាបរិញ្ញាបត្របច្ចេកវិទ្យា Digital ក្នុងឆ្នាំសិក្សាថ្មីនេះសម្ដេចឯកឧត្តមហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានសម្ដែងផ្ដល់អាហារូបករណ៍ចំនួន150នាក់ដល់លិសិទ្ធឆ្នាំដើម្បីសិក្សាថ្នាក់បរិញ្ញាបត្រជំនាញបច្ចេកវិទ្យា Digital តាមរយៈក្រសួងព្រៃឈើនិងទូរកិច្ចគមនាគមន៍ កម្មវិធីអាហារូបករណ៍នេះមានឈ្មោះថាអាហារូបករណ៍ទេពកុសល Digital ដីជោត្រូវបានបង្កើតឡើងនៅឆ្នាំ2021ដែលជាការយកចិត្តទុកដាក់របស់ប្រមុខរាជរដ្ឋាភិបាលលើការបណ្ដុះបណ្ដាលធនធានមនុស្សការលើកទឹកចិត្តដល់យុវជនឆ្នាំកម្ពុជាឲ្យសិក្សាជំនាញបច្ចេកវិទ្យា Digital ដើម្បីក្លាយជាអ្នកដឹកនាំអភិវឌ្ឍវិស័យបច្ចេកវិទ្យា Digital នាពេលអនាគតក្នុងឆ្នាំសិក្សា2020-2021កន្លងទៅ កម្មវិធីនេះបានផ្តល់អាហារឧបករព្គដល់និស្សិតឆ្នាំចំនួន100នាក់ដោយជ្រើសរើសជាពិសេសដាក់ពីប្រឡងប្រចាំសរុបចំនួន2938នាក់យោងតាមចំនួននៃការដាក់ពាក្យប្រកួតប្រជែងកាលពីឆ្នាំមុនយើងសង្កេតឃើញថាកម្មវិធីអាហារឧបករព្គនេះមានភាពទៀទៀងនិងទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងពីសំណាក់យុវជនយុវនារីដើម្បីសិក្សាជំនាញបច្ចេកវិទ្យាឌីជីថលដែលជាជំនាញមួយមានតម្រូវការខ្ពស់ក្នុងទីផ្សារការងារបច្ចុប្បន្ន ហើយចំបាច់ក្នុងការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមឌីជីថលនៅកម្ពុជាកម្មវិធីអហារូបករណ៍ដបពិសេសនេះផ្ដល់អត្ថប្រយោជន៍ច្រើនដល់និស្សិតក្នុងនោះរួមមានថ្លៃសិក្សាប្រាក់ឧបត្ថម្ភសម្រាប់ការស្នាក់នៅហូបចុក320000រៀលក្នុងមួយខែសម្រាប់រយៈពេល4ឆ្នាំព្រមទាំងផ្ដល់កុំព្យូទ័រយួរដៃមួយគ្រឿងសម្រាប់ការសិក្សាផងដែរក្នុងនាមក្រសួងព្រៃឈើនិងទូរកិច្ចមន ிய កុំ ដែលជាស្នាធិការរបស់រដ្ឋភិបាលទទួលបន្ទុកអភិវឌ្ឍវិស័យទូរគមនាគមន៍និងបច្ចេកវិទ្យាឌីជីថលឯកឧត្តមរដ្ឋមន្ត្រីជាវ៉ាន់ដេតមានសេចក្តីសោមនស្សរីករាយនិងសម្ដែងនូវការរវែកិច្ចដងគុនយ៉ាងជ្រាលជ្រៅចំពោះសម្ដេចតេជោនាយករដ្ឋមន្ត្រីដែលបានបងការជូនចំនួនអាហារឧបករសម្រាប់ឆ្នាំសិក្សាថ្មីនេះរហូតដល់150កន្លែងដែលនឹងបន្តជូនដល់និស្សិតឆ្នាំសម្រាប់សិក្សាថ្នាក់បរិញ្ញាបត្រជំនាញបច្ចេកវិទ្យាឌីជីថល សិក្សានៅគ្រឹះស្ថានសិក្សារដ្ឋនឹងឯកជនរួមមានបណ្ឌិតសភារបច្ចេកវិទ្យាកម្ពុជាដែលហៅកាត់ថា CADT សាកលវិទ្យាល័យភូមិមិនភ្នំពេញដែលហៅកាត់ថា OUPP វិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាដែលហៅកាត់ថា ITC និងសាកលវិទ្យាល័យអាមេរិកកាំងភ្នំពេញដែលហៅកាត់ថា AUPP លុះពីនេះតទៅទៀតអយុធមរដ្ឋមន្ត្រី ស ोम លើកទឹកចិត្តនិងអភិវឌ្ឍន៍យុវជនយុវនារីយើងពិចារណាចាប់យកការសិក្សាជំនាញបច្ចេកវិទ្យាឌីជីថលនិងជំនាញដទៃទៀតពាក់ព័ន្ធនឹងបដិវត្តឧស្សាហកម្មទី4ដើម្បីអាចពង្រឹងសមត្ថភាពរបស់ខ្លួនក្នុងគោលដៅស្វែងរកការងារបានល្អនិងបានចំនួនខ្ពស់សម្រាប់ជួយលើកកម្ពស់ជីវភាពផ្ទាល់ខ្លួននិងក្រុមគ្រួសារជាពិសេសចូលរួមចំណែកលើកសួយអភិវឌ្ឍប្រទេសជាតិនៅក្នុងយុគសម័យឌីជីថល។ ដើម្បីទទួលបានអាហារូបករណ៍ទេពកោសលឌីជីថលដីជោបេតិជនបៃខានារីត្រូវមកចូលឈ្មោះប្រឡងនៅបណ្ឌិតសភាបច្ចេកវិទ្យាឌីជីថលកម្ពុជាចាប់ពីថ្ងៃជូនដំណឹងនេះរហូតដល់ថ្ងៃទី18ខែកុម្ភៈឆ្នាំ2022តាមរយៈប្រព័ន្ធអនឡាញ www.cadt.edu.kh/scholarship លក្ខខណ្ឌដើម្បីដាក់ពាក្យប្រឡង បាយកជនបៃខានេរីត្រូវតែជាសិស្សដែលជាប់សញ្ញាបត្រមកយុំសិក្សាទុតិយភូមិដែលមាននិតិយ៍រួម A, B ឬ C ចម្ពោះសិស្សដែលមាននិតិយ៍រួម C ត្រូវមាននិតិយ៍ A លើមុខវិជ្ជាវិជាសាស្រ្តដែលមានកម្រិតវិជ្ជានិងរូបវិជ្ជាបៃខជនត្រូវឆ្លងកាត់ការប្រឡងលើវិញ្ញាសាកឯណវិជ្ជាកតະវិជ្ជានិងភាសាអង់គ្លេសអាហាររូបករណ៍នេះត្រូវបានលើកទឹកចិត្តចម្ពោះសិស្សដែលមានជីវភាពក្រីក្រមកពីជនបទដាច់ស្រយាលនិងសិស្សនារី ព័ត៌មានលម្អិតសូមធ្វើការទំនាក់ទំនងមកបណ្ឌិតសភាបច្ចេកវិទ្យាឌីជីថលកម្ពុជាតាមរយៈលេខទូរស័ព្ទ015 335 877អ៊ីមែល scholarship@cadt.edu.kh គេហទំព័រ www.cadt.edu.kh Facebook facebook.com/cadt.academy Telegram th.me/cadtofficial អាសយដ្ឋានផ្ទះលេខ2ផ្លូវជាតិលេខ 6A សង្កាត់ប្រៃលៀបខណ្ឌជ្រោយចង្វាររាជធានីភ្នំពេញ